subject pronouns សព្វនាមជាប្រធាន pronoun មានន័យថាសព្វនាមពាក្យថាសព្វនាមគឺជាពាក្យដែលយើងប្រើដើម្បីជំនួសឲ្យនាមដូច្នេះសព្វនាមជាប្រធានគឺជាពាក្យដែលយើងប្រើដើម្បីជំនួសឲ្យនាមដែលដើរតួជាប្រធាននៃប្រយោគត្រូវចំណាំថាប្រធាននៃប្រយោគនីមួយៗគឺជាមនុស្សឬអ្វីដែលជាអ្នកធ្វើសកម្មភាពនៃកិរិយាសព្ទនៅក្នុងប្រយោគនោះ subject pronouns មានដូចជា I បរិះទី1ឯកវចនៈមានន័យថាខ្ញុំ we បរិះទី1ពហុវចនៈមានន័យថាយើងឬពួកយើង you បរិះទី2ដែលអាចដើរតួជាឯកវចនៈផងនិងពហុវចនៈផងបើដើរតួជាឯកវចនៈវាមានន័យថាអ្នកបើដើរតួជាពហុវចនៈវាមានន័យថាពួកអ្នកឬក៏អ្នកទាំងអស់គ្នា he បរិះទី3ឯកវចនៈហើយវាមានន័យថាគាត់ she បរិះទី3ឯកវចនៈហើយវាមានន័យថានាងប៉ុន្តែបើសិនជាយើងប្រើពាក្យថា she សំដៅលើមនុស្សស្រីចំណាស់យើងអាចបកប្រែវាថាគាត់បាន it បរិះទី3ឯកវចនៈមានន័យថាវាយើងប្រើ it ដើម្បីសំដៅលើវត្ថុឬក៏សត្វដែលយើងមិនស្គាល់ភេទហើយពេលខ្លះយើងក៏អាចប្រើវាដើម្បីសំដៅលើទារកដែលយើងមិនស្គាល់ភេទផងដែរ they បរិះទី3ពហុវចនៈមានន័យថាពួកគេពួកគាត់ពួកនាងឬក៏ពួកវា